អ្នកលក់ក្រុមហ៊ុនដែលមានផលិតផលមានសេវាកម្មសុខចិត្តធ្វើអីក៏ដោយដើម្បីលក់បាទហើយនៅមកមានការនៅក្នុងសុខយើងទេអានឹងនៅប្រទេសណាក៏កូនចឹងដែរដាច់ខាតកុំសម្លាប់ផ្លូវក្រោយរបស់ខ្លួនឯងឬក៏អ្នកបន្តវេនឬក៏កុំធ្វើទីផ្សារប្រមាថអតិជនជនជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីវេជ្ញាជាមួយសុភ័ក្រនៅមុននេះយើងខ្ញុំក៏បានជជែកវេជ្ញាអំពីការវិនិយោគការបោះទុនឬក៏ធ្វើយ៉ាងណាដើម្បីឲ្យទទួលបានជោគជ័យនៃការវិនិយោគនៅក្នុងប្រទេសកម្ពុជាយើងខ្ល้ายជាសហគ្រិនដ៏មានភាពជោគជ័យឥឡូវនេះយើងក៏មានការចាប់អារម្មណ៍ផងដែរដោយសារតែនាពេលបច្ចុប្បន្ននេះយើងឃើញថាការប្រកបអាជីវកម្មគឺមានច្រើនជាពិសេសប្រជាពលរដ្ឋយើងលោកអាចទិញតាមប្រព័ន្ធអនឡាញឬក៏មើលតាមការផ្សព្វផ្សាយតាមបណ្ដាញសង្គមជាដើមនៅនោះក៏មានការឃើញធ្វើទីផ្សារបាទធ្វើ marketing នឹងតាមរយៈការយកបុគ្គលដែលល្បីណាមួយហើយបើអ្នកខ្លះហ្នឹងគឺគាត់មិនដែរបានទៅបានរកស៊ីទៅលើចំនួននេះទេក៏ប៉ុន្តែគេយកបុគ្គលនោះមកលក់ដូរផលិតផលឲ្យក្រុមហ៊ុនគេទៅវិញបាទហើយក្នុងនោះតើនេះវាជារឿងត្រឹមត្រូវដែរឬទេនេះជាសំណួរនេះខ្ញុំបាទក៏លើកជាសំណួរទៅកាន់លោកជាស៊ីតែម្ដងខ្ញុំបានវិស័យជីវកម្មជាពិសេសពេលដែលទៅលក់ផលិតផលរបស់ server cam ណាមួយអ្នកដែលផ្សាយពាណិជ្ជកម្មគាត់នឹងផ្សាយតាមអ្វីដែលគាត់គិតថាមានប្រសិទ្ធភាពតាមអ្វីដែលគាត់គិតថានឹងមានលទ្ធផលបាទជាទូទៅនៅជំនាញ people blog អាចតែគេគិតថាត្រង់យ៉ាងមានប្រសិទ្ធភាពហើយនឹងមានលទ្ធផលហើយមនុស្សទិញគឺគេហ៊ានធ្វើហើយអានឹងវានៅជំនាញ people blog ទោះបីជាអសិលធម៌ក៏ដោយបាទបាទជាស្លាញ់ក្នុងនាមជាជនជាតិបរទេសដែលចេះភាសាខ្មែរប៉ុណ្ណឹងហ៎បងធ្លាប់មានគេហៅខ្ញុំកាន់ផលិតផលឆានណាខ្ញុំបតិសេធតោះតោះមូលហេតុអីសម្រាប់ខ្ញុំពោនេះគឺជាបណៃខ្ញុំក៏អត់មានរងរងអ្នកណាដែលគេសម័យចេះធ្វើទេពីព្រោះខ្ញុំយល់ថាបែរខ្លះជាឆ្នាំងបាយរបស់មនុស្សខ្លះដែរខ្ញុំយល់អំពីនឹងហើយខ្ញុំតស៊ូហើយបែរខ្លះខ្ញុំមានឱកាសមួយចំនួនមកបណៃសម្រាប់ខ្ញុំពោខ្ញុំអត់កាន់ផលិតផលណាមួយទេទីដីសាទីមួយខ្ញុំមិននៅវិស័យ marketing ឬទីផ្សារទេខ្ញុំជាអ្នកជំនួយទេហើយបើខ្លះខ្ញុំអត់ស្គាល់ផលិតផលទេអស់នឹងខ្ញុំអត់ដឹងដែរវាយ៉ាងម៉េចហើយម្យ៉ាងទៀតខ្ញុំក៏មានឥទ្ធិពលតិចតួចនៅក្នុងសង្គមខ្ញុំអត់ចង់ឲ្យមនុស្សយល់ថាអូគ្រូ Jesse គ្រូ Jesse can ផលិតផលនេះអូគ្រូ Jesse can ផលិតផលនោះអានឹងមិនមែនជាតសញ្ញានឹងការកេឈ្មោះដាក់ខ្ញុំចង់មានផ្ទាល់អានឹងជាការស្វែងចិត្តផ្ទាល់របស់ខ្ញុំមិនមែនថាខ្ញុំខឹងតែអ្នកអតីតធ្វើអីខុសឬក៏ត្រូវឬក៏អីទេប៉ុន្តែគ្រាន់តែនៅមិនជា call out ពីខ្ញុំទេប៉ុន្តែ club my wing បងនេះគឺជាវាដែលខ្ញុំយល់អ្នកលក់ក្រុមហ៊ុនតែមានផលិតផលមានសេវាកម្មសុខចិត្តធ្វើអីក៏ដោយដើម្បីលក់ហើយនៅមិនគ្រាន់តែនៅក្នុងសុខយើងទេអានឹងនៅប្រទេសណាក៏កូនចឹងដែរបាទប្រជាចាប់អារម្មណ៍មែនទែនដូចឡាយលោកមេសេហាវិញយល់ឃើញយ៉ាងណាដែរចំពោះការលើកឡើងរបស់លោកជេស៊ីហើយមានអ្វីដែលជាទស្សនៈបន្តទៀតបាទបាទអរគុណហើយរៀនសូត្របានច្រើនពីទស្សនៈរបស់លោកជេស៊ីទស្សនៈរបស់ខ្ញុំនៅក្នុងនាមជាគ្រូហើយខ្ញុំសិក្សាស្រាវជ្រាវអាជីវករពាណិជ្ជករហ្នឹងគួរយល់ពីគោលជំហររបស់ខ្លួនឯងបច្ចុប្បន្នភាពនឹងបន្តវេនគ្មានតែណាម្នាក់ដែលចេញរោស៊ីហើយចង់បញ្ចប់អាជីពធំខ្លួនឯងហើយឲ្យកូនហ្នឹងទៅស្នងបន្តវេនពីមុខរបរផ្សេងទេមានតែចង់បន្តវេនឲ្យកូនហើយអញ្ចឹងការធ្វើពាណិជ្ជកម្មការធ្វើទីផ្សារដាច់ខាតកុំសម្លាប់ផ្លូវក្រោយរបស់ខ្លួនឯងឬក៏អ្នកបន្តវេនឬក៏កុំធ្វើទីផ្សារប្រមាថអតិជនការធ្វើអាជីវកម្មគឺគេវាយតាមប្លង់មានន័យថាឥឡូវបើសិនខ្ញុំជាអីវ៉ាន់ចូលមកតាមកុងតឺចុះជាផលិតផលអញ្ចឹងបើសិនជាចូលមកពី10កុងតឺផលិតផលរបស់ការរស់ស៊ីរបស់ខ្លួនឯងអញ្ចឹងពី10កុងតឺនេះយើងត្រូវប្រឹក្សាជាមួយអ្នកជំនាញឯកទេសយន្តការក្នុងនយោបាយថាតើពី10កុងតឺចង់ប្រើប្រមាណប្លង់ហើយណ៎ណាគេខ្លះកាន់ប្លង់នីមួយៗហ្នឹងអញ្ចឹងបើសិនជាពី10កុងតឺយើងប្រើ6ប្លង់ប្រើអ្នកដឹកនាំ6នាក់ហើយធីមបច្ចេកទេស6នាក់ឬក៏យើងចង់ប្រើ2នាក់ម្នាក់កាន់6កុងតឺន័រដើម្បីវាយផលិតផលចេញអញ្ចឹងគេកំណត់ពេលគេកំណត់ប្លង់ហើយគេកំណត់ពេលគេដាក់ធនធានមនុស្សដើម្បីធ្វើកិច្ចការហ្នឹងហើយគេបានបំពេញអភិបាលកិច្ចលើហ្នឹងមកឈុតធំហើយគេត្រេនមនុស្សហ្នឹងឲ្យយល់ពីហ្នឹងហ្នឹងគេទៅមកឈុតចឹងហើយបន្ទាប់មកបានគេសិក្សាតើប្លង់ហ្នឹងបោះទៅ
តំបន់ណាហើយនិមិត្តរូបតំបន់ហ្នឹងដល់ណាគេកន្លែងហ្នឹងចូលឲ្យចូលដល់ឯ marketing ambassador បាទអញ្ចឹងអូទៅថាបោះទៅប្លង់ក2កុងតឺន័រ3កុងតឺន័រមានប្រមាណ10000យូនីតអញ្ចឹងអរិយធម៌វប្បធម៌ការយល់ដឹងរបស់មនុស្សនៅក្នុងតំបន់ហ្នឹងគឺគេប្រើ marketing បែបហ្នឹងទៅហ្មងក៏ប៉ុន្តែ marketing គឺពេលដែលនៅក្នុងកម្ពុជារបស់យើងដែលប្រើទៅគឺប្រើ4ទី1 brand boss មានន័យថាកិត្យានុភាពតកែ brand company កិត្យានុភាពរបស់ក្រុមហ៊ុន brand product កិត្យានុភាពរបស់ផលិតផល brand customer មានន័យថាកិត្យានុភាពរបស់អ្នកប្រើប្រាស់ដូចយើងកាន់ iPhone 3ទំនើបគាត់ចេញមកដឹងថាអ្នកមានមកអ្នកលុយអ្នកសង្ហាអីចឹងណាបាទអ្នកមានលុយអីចឹងទៅទិញតាន់សម័យចឹងទៅអានេះគេថា brand customer ហើយមួយគេ modify ឲ្យ brand product ដូច្នេះនៅពេលដែលគេចាប់រដ្ឋបាលទីផ្សារបានគឺគេយក ambassador ហ្នឹងមកហើយគេអត់ខ្វល់ថ្លៃមិនថ្លៃទេគេខ្វល់ថាតើវាត្រូវ tool marketing ដែលគេ expand លុយហ្នឹងអត់ 25% នៃ financial ដែលគេដាក់ទៅអត់អញ្ចឹងគឺមានវិជាសាស្ត្រច្បាស់លាស់អត់អាចយើងនិយាយអត់មានការ underline បានទេអញ្ចឹងបន្ទាប់ពេលដែលគេថាឥឡូវអតិជនតំបន់ហ្នឹងតំបន់កគាត់ស្រឡាញ់ idol ហ្នឹងខ្លាំងណាស់បាទអញ្ចឹងបើគេយក idol ហ្នឹងបានអតិជនហ្នឹងទាំងអស់នឹងគ្រប់គ្រងផលិតផលហ្នឹងហើយគេបានពេញអភិបាលកិច្ចមេហើយនឹង idol ហ្នឹងអញ្ចឹង brand មេក៏បុកទៅតាមហ្នឹងដែរដោយឡែកនៅកម្ពុជារបស់យើងដែលខ្ញុំដកមេរៀនវិទ្យាសាស្ត្រមិញហ្នឹងចាញ់តិចតិចសិនគឺការយល់ដឹងរបស់លោកមានតិចដោយសារអ្នកចេះអត់ដែរប្រាប់ឯងសង្ងំរហូតលុយម្នាក់ឯងអ្នកចេះដឹងដល់ពេលអ្នកមានលុយទៅជន់អ្នកចេះដឹងថាអ្នកចេះដឹងហ្នឹងអត់ប្រកែរហូតលុយចឹងបាច់តែស្ដាប់ឯងរឿងហ្នឹងដែររឿងដែលយើងត្រូវរួមគ្នាសិនបើយើងរួមគ្នាអត់ខ្វះទេបាទសេដ្ឋកិច្ចកម្ពុជាមានអ្នកវិទ្យាជនច្រើនហើយយើងក្នុងក៏ខ្លាំងដែរអញ្ចឹងកន្លែងហ្នឹងដែលយើងទាញយកមកបន្តិចហ្នឹងថាតើកម្ពុជារបស់យើងត្រូវរៀនសូត្រកន្លែងហ្នឹងកុំចេះតែយកអ្នកណាជា ambassador brand ambassador យកអ្នកណាយកទៅប៉ុន្តែខ្ញុំសួរមួយវិញដាក់សញ្ញាសួរតើរដ្ឋបាលទីផ្សាររបស់ម្នាក់ហ្នឹងនៅណាសរុបលុយប្រមាណអញ្ចឹងបុគ្គលកល្បីក្នុង Facebook ល្បីក្នុង TikTok មែនតែដល់ពេលសរុបរដ្ឋបាលទីផ្សារអត់មានសោះខ្លួនឯងលក់ផលិតផលនេះ fan ម្នាក់ហ្នឹងនៅចេះហើយ fan ភាកច្រើនអត់សប្បាយចិត្តសោះជាមួយម្នាក់ហ្នឹងចំណុចនេះនៅក្នុងប្រធានបទដែលខ្ញុំបកស្រាយនេះពិតណាស់ចង់ឲ្យអ្នកជំនួយទាំងអស់គ្នាបានរៀនសូត្រមិនខ្ញុំនិយាយទៅចំនួនខ្ញុំបានរាប់ម៉ឺនទេព្រោះខ្ញុំគាត់ជាគ្រូបរិញ្ញាបន្តែអ្វីដែលខ្ញុំនិយាយនេះគឺជាចំណូលបងប្អូនទាំងអស់គ្នាចង់ឲ្យកម្ពុជារបស់ទៅជាអ្នកជំនួយដ៏វៃឆ្លាតបំផុតបាទអរគុណប្រជាជនជាទីមេត្រីយើងឃើញថាវាគ្មិនទាំងពីររូបបានលើកឡើងគួរជាទីចាប់អារម្មណ៍មែនទែនពាក់ព័ន្ធទៅនឹងការរុស្ស៊ីហើយយើងខ្ញុំក៏សូមជម្រាបជូនថាលោកអ្នកអាចសរសេរជាខមមិនឬក៏មតិយោបល់ជាសំណួរជាការលើកឡើងតាមរយៈ Facebook ផ្លូវការរបស់ CNC ផងដែរដល់នេះយើងខ្ញុំសូមសម្រាប់បន្តិចសិនបាទ